ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំមានមកម្ហូបថ្មីមួយទៀតហើយយកមកមកហាញជូនបងប្អូនចង់មកម្ហូបមួយនេះគឺសម្លតំយ៉ាំជាមួយនឹងសាច់ម្ជុលចង់សម្លមួយមុខនេះដែរមានគ្រឿងផ្សំងាយងាយមិនពិបាកធ្វើបងប្អូនតោះមើលគ្រឿងផ្សំរបស់យើងថាតើមានអ្វីខ្លះមានបង្គាចំនួន 1 គីឡូស្លឹកក្រូចសើចបីសន្លឹកនិងគ្រឿងតំយ៉ាំវិធីធ្វើបងប្អូនបើកភ្លើងដាក់ឆ្នាំងដាក់ដាំទឹកឲ្យពុះទៅបន្ទាប់មកបន្ទាប់ពីទឹកពុះយើងនឹងចាប់ផ្ដើមបង់គ្រឿងរបស់យើងចូលលើឃើញថាទឹករបស់យើងបានពុះហើយបងប្អូនអញ្ចឹងយើងចាប់ផ្ដើម គ្រឿងដែលយើងបានហាន់រួចហើយមានគល់ស្រេងនិងខ្ទឹមសស្លឹកក្រូចសើចមកចូលបន្ទាប់មកយើងដាក់គ្រឿងផ្សំចូលមានអំបិលបន្តិចមួយចុងស្លាបព្រាបាយបន្ថែមទឹកត្រីមួយស្លាបព្រាបាយរួចដាក់ស្ករចូលមួយស្លាបព្រាបាយដូចគ្នាថែមខ្នុរមួយស្លាបព្រាបាយ នឹងចង់ក្រៅយកបន្ថែមគ្រឿងតុងយ៉ាំចំនួន2ស្លាបព្រាបាយតាមចំនួនចិត្តរបស់គ្រួសារបងប្អូនដែលចង់បានរសជាតិដិតឬរសជាតិស្រាលបន្ទាប់មកបងប្អូនចាប់ផ្ដើមចម្អិនសម្លរបស់យើងនេះហើយវាពុះសិនយើងមិនកម្រោពីសិនទេតោះបងប្អូនមកសម្លរបស់យើងឃើញថាបានពុះល្អណាស់ចំពោះយើងចាប់ផ្ដើមយកបង្គាមកដាក់ចូលមក យើងធ្វើការកូរបង្គារបស់យើងឲ្យចូលសព្វក្នុងទឹកនោះបងប្អូនបន្ទាប់មកយើងធ្វើការចម្អិនបន្តទៀតដើម្បីកម្រោបទុកតពុះបាយមកពុះហើយបងប្អូនអញ្ចឹងនេះខ្ញុំចាប់ផ្ដើមបង់ម្សៅអំពិលខ្ចី បងប្អូនអាចដាក់ឈ្មោះក៏បានតែខ្ញុំអត់មានខ្ញុំដាក់សើមពេលបន្ទាប់មកខ្ញុំដាក់សិតម្ជុលរបស់យើងចូលបងប្អូនយើងដាក់ចូលយើងកូរឲ្យសព្វទៅដាំបាច់ចំអិនបន្តទៀតទេបងប្អូនសម្លយើងមួយមុខនេះបានចឹងរួចរាល់ហើយបងប្អូនឃើញថាមានរសជាតិជូរឆ្ងាញ់ហើយប្រើរយៈពេលខ្លីត្រឹមតែ 15 នាទីសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូនេះខ្ញុំពីដើមរហូតមកដល់ចប់សូមអរគុណ